ហើយបញ្ធុបញ្ថយថ្លៃតេដ្ឋការដល់កម្មវកមកពីកម្ពុជាឡាវមីយ៉ាន់ម៉ានិងវៀតណាមក្រសួងការងារថៃបានប្រកាសពីដំឡៃថ្មីសម្រាប់ការធ្វើតេស្តនិងចេញបានការងារសម្រាប់ពលករបរទេសមកពីប្រទេសកម្ពុជាឡាវមីយ៉ាន់ម៉ានិងវៀតណាមដោយមានដំឡៃ Tiếp ជំនុនដំឡៃថ្មីសម្រាប់ការធ្វើតេស្តនិងចេញបានការងារនៅប្រទេសថៃសម្រាប់ពលករកម្ពុជាឡាវមីយ៉ាន់ម៉ានិងវៀតណាម ត្រូវបានកាត់បន្ថយដោយលើកកម្ពស់ការងារស្របច្បាប់និងដោះស្រាយបញ្ហាពលករបរទេសដែលចូលទៅកាន់ប្រទេសថៃក្នុងគូលបំងធ្វើការងារជាពិសេសតម្លៃទឹកថកាត្រូវបានកាត់បន្ថយពី2000បាតទៅ500បាតហើយតម្លៃសម្រាប់ការស្នើសុំស្្នាក់នៅបណ្ដោះអសន្នត្រូវបានកាត់បន្ថយពី1900បាតទៅ500បាតប័ណ្ណបញ្ជារបស់ក្រសួងការងារថៃនឹងចូលជាធរមាននៅថ្ងៃទី10ខែវិច្ឆិកាឬ15ថ្ងៃបន្ទាប់ពីការបោះពំផ្សាយក្នុងប្រាស់រាជកិត្តចុះថ្ងៃទី 27ខែដុល្លារច្បាប់ថ្មីនេះត្រូវចូលជាធរមានរយៈពេល4ឆ្នាំនឹងអនុវត្តចំពោះពលរដ្ឋបរទេសមកពីប្រទេសនៅអាស៊ីអាគ្នេយ៍ទាំង4នេះដែលចូលទឹកដីថៃដើម្បីធ្វើការដើម្បីផ្អែកលើកិច្ចសន្យាកាងាឬអនុសរណៈនៃការយោគយល់គ្នាឬហៅកាត់ថា MOU តក្កត់នឹងការជ្រើសរើសពលរដ្ឋវិធីសាស្ត្រនេះមានគោលបំណងធានាថាពលរដ្ឋបរទេសមានការងាយស្រួលច្បាប់ នឹងរួមចំណែកដល់សេដ្ឋកិច្ចរបស់ប្រទេសថៃរួនទាំងការដោះស្រាយបញ្ហាពាក់ព័ន្ធនឹងអន្តរប្រវេសខុសច្បាប់និងស្ថិរភាពទីផ្សារការងារក្រសួងការងារថៃបានអង្គថាបទបញ្ញត្តិនេះគឺស្របតាមវិធីសាស្ត្ររបស់រដ្ឋាភិបាលក្នុងការគ្រប់គ្រងការងាររបស់ពលករបរទេស ដើម្បីពង្រឹងសមត្ថភាពប្រកួតប្រជែងរបស់ប្រទេសនិងគ្រប់គ្រងដល់ការងើបឡើងវិញនៃសេដ្ឋកិច្ចបន្ទាប់ពីជំងឺរាតត្បាតកូវីដ -19 ហើយការកាត់បន្តួយថ្លៃឈ្នួលនេះគឺជាបទជួយមួយដើម្បីសម្រាលបន្ទុកហិរញ្ញវត្ថុទាំងកម្មករនិងនិយោជកយោងទៅតាមព័ត៌មានរបស់នាយកដ្ឋានរដ្ឋបាលការងារបរទេសក្នុងខែកញ្ញា ប្រទេសថៃមានប្រជាករប្រទិសសរុប2,593,439នាក់ខណៈដែលមានកម្មករប្រមាណ1លាននាក់ទៀតកំពុងដំណើរការដាក់ពាក្យស្នើសុំបានការងារនៅប្រទេសក្បែរខាងកម្ពុជាមួយនេះ